នៅក្នុងបជាតក1ឈ្មោះសាលិកេជាតកសាលិកេនៅក្នុងបច្ចុប្បន្នកាលនៃកាលដែលព្រះអង្គគង់នៅមានកលបុត្រម្នាក់គាត់ជាកូនសិទ្ធិហើយចឹងទៅពេលមួយនឹងឃើញគេទៅវត្តចឹងដល់ញាតិយកចឹងមកលពុយលពុយចឹងតែណាមកមុនមកតែមកតាមក្រោយក៏ក្រោយចឹងទៅឃើញគេទៅវត្តលពុយលពុយគេទៅណាចេះសួរគេទៅថាទៅស្ដាប់ធម៌ចឹងក៏ទៅតាមគេទៅណាទៅតាមគេទៅស្ដាប់ធម៌ព្រះអង្គព្រោះអើយព្រោះព្រះអង្គសំដែងធម៌មកដើម្បីនឹងញាំងសត្វនឹងឲ្យឆ្លងផុតអំពីភព3នឹងព្រោះក្រៃលែងរហូតដល់ទៅប្រាថ្នាចង់បួសតែទូព្រះអង្គព្រះអង្គថាតើសុំម៉ែឪមកបានបួសបានចឹងថ្វាយគុំព្រះអង្គប្រតិសិនទៅផ្ទះទៅទៅសុំម៉ែឪក៏អត់ឲ្យបួសមានកូនតែមួយអញ្ចឹងទៅអត់បាយអត់ទឹករហូតដល់ទៅ7ថ្ងៃអត់ពុកម្ដាយនឹងអនុញ្ញាតដោយរឿងសវណ្ណសាអញ្ចឹងដូចគ្នាអញ្ចឹងទៅបួសចោលម៉ែឪអញ្ចឹងទៅរហូតដល់ម៉ែឪនឹងធ្លាក់ខ្លួនក្រមកបិណ្ឌបាតអញ្ចឹងញោមណាលោកកូនហ្នឹងបិណ្ឌបាតអញ្ចឹងរហូតដល់ភិក្ខុទាំងឡាយតេះដៀលហើយភិក្ខុឯងនឹងអញ្ចឹងក៏ហោះអញ្ចឹងទៅបានព្រះអង្គសួរមនីលភិក្ខុឮថាអ្នកនឹងចិញ្ចឹមកុហកពិតមែនឬពិតមែនហើយព្រះអង្គអញ្ចឹងកុហកនឹងត្រូវជាអីនឹងអ្នកថាជាឪពុកម្ដាយរបស់ខ្ញុំព្រះអង្គបានព្រះអង្គថាសាធុសាធុប្របីហើយភិក្ខុបុរាណបណ្ឌិតពីដើមសំបីតែកើតនៅក្នុងកំណើតជាសត្វក៏នៅតែចិញ្ចឹមមេដាបិតាដែរចឹងទៅព្រះអង្គក៏គង់នៅស្ងៀមទៅភិក្ខុទាំងឡាយអារាធនាភិក្ខុទាំងឡាយអារាធនារឿងរ៉ាវបច្ចុប្បន្ននេះខ្ញុំព្រះអង្គដឹងហើយព្រះអង្គបណ្ឌិតអតីតកន្លងទៅហ្នឹងខ្ញុំព្រះអង្គអត់ដឹងទេបានព្រះអង្គត្រាស់សម្ដែងនៅក្នុងបជាដកហ្នឹងឈ្មោះសាលិកេជាដកក្នុងកាលនោះអំដែងក្នុងការនោះព្រះរាជាព្រះបាទមគធៈបាទមគធៈហ្នឹងគ្រប់គ្រងរាជសម្បត្តិនៅក្នុងក្រុងរាជគ្រឹះនៅក្រុងរាជគ្រឹះហ្នឹងក្នុងការនោះមានសេដ្ឋីម្នាក់សេដ្ឋីហ្នឹងឈ្មោះសាលិន្ទ្យព្រាមគាត់មិនទាន់ដល់សេដ្ឋីក៏ប៉ុន្តែគាត់មានទ្រព្យច្រើនសាលិន្ទ្យៈគាត់មានដីប្រមាណជា 1,000 ករៃស័ក 1,000 ករៃស័កហ្នឹងធំធំដីគាត់ហ្នឹងដីគាត់ហ្នឹងនៅទិសខាងខាងកើតឈៀងខាងជើងទិសអីញ៉ឹងទិសអីខាងកើតឈៀងខាងជើងទិសអីសានណាកើតជាខាងជើងគឺទិសឥសាន
មានស្រែច្រើនណាស់គាត់នឹងច្រើនគាត់ឲ្យគេព្រោះស្រូវព្រោះស្រូវនឹង1000ករៃស័កនឹងឲ្យគេព្រោះសិតតែស្រូវសលីទាំងអស់គាត់តែស្រូវសលីហើយគាត់ចែកឲ្យគេយាមម្នាក់ហ្នឹង20ករៃស័ក50ករៃស័ក60ករៃស័ក100ករៃស័កអីយ៉ាងទៅប៉ុន្តែឲ្យម្នាក់នោះយាមរហូតដល់ទៅ500ករៃស័កធំជាងគេតែគាត់ហ្នឹងហើយវាដល់រដូវទុំញាតិញោមខែហ្នឹងឮសំឡេងចាប់ជជែកគ្នាដែរលើសុបាយខែហ្នឹងចាប់ខ្មែរយើងនឹកឃើញក៏ទៅខែហ្នឹងគឺជាខែដែលចាប់ហ្នឹងគេជប់លៀងហើយបាយហ្នឹងចាប់ហ្នឹងគេអូគេអួតគ្នាឯណានោះខ្ញុំទៅរកបានណេះទៅណោះអីយ៉ាងទៅអីគេជំនោមគ្នាទៅអញ្ចឹងណាហ្នឹងតាមតែគិតមកហើយគេជជែកអញ្ចឹងមកទៅលើញោកញាក់ញោកញាក់ក្បែរគាត់លោកយ៉ាងកន្លែងមានវត្តទេបាននៅសុខអញ្ចឹងទៅនៅនឹងហួសស្រែគាត់នឹងឆ្ងាយតិចទៅមានព្រៃមួយហៅថាព្រៃរកាព្រៃរកាសើទៅរកាហ្នឹងធំហ่ะច្រើនណាហើយក្នុងការនោះនៅនឹងព្រៃរកាហ្នឹងសបោសិតតសេកសេកស្អាតស្អាតហ្នឹងអញ្ចឹងទៅក្នុងការនោះព្រះពោធិសត្វនៃយើងបដិសន្ធិក្នុងកំណាជាសត្វសេកមេធំញាតិញោមមេធំប្របិនកងោកសត្វសេកប៉ិនកងោកស្អាតកកវិញដូចពាក់ខ្សែកអញ្ចឹងកាន់កាន់កំហំកំហំ3ជុំអាចមានធំជាងគេពណ៌ភ្លឺសេកមានបរិវារមានអីសម្បើមចឹងទៅមានម្នាក់នោះគេមកប្រាប់សេកជាបរិវារណាគេមកប្រាប់ថាលោកម្ចាស់ខែនេះស្រូវទុំហើយតាមតែដឹកមកគឺនៅតំបន់នេះគេដាំស្រូវហើយទុំហើយខែនឹងដឹងថាទុំហើយអញ្ចឹងពុទ្ធស័កហ្នឹងក៏បានឲ្យសេច2សេចឯងទៅស៊ើបមើលតើស្រូវទុំឬក៏អត់ក៏នាំគ្នាហៅវឹងទៅកាន់សំដៅស្រែរបស់សាលិន្ទយៈព្រាហ្មណ៍ឡានយកទៀមហ្នឹងគាត់មិនបានតែមើលស្រែទេយ៉ាងទៅសេកហ្នឹងក៏ចោះទៅពំមកគួស្រូវហ្នឹងយកទៅឲ្យពុទ្ធស័កពុទ្ធស័កក៏ឃើញទៅដឹងថាអូមានហើយអញ្ចឹងក៏នាំគ្នាទៅពុទ្ធស័កហ្នឹងបិតារបស់ពុទ្ធស័កឈប់ដឹកនាំបរិវារហើយឲ្យពុទ្ធស័កហ្នឹងដឹកនាំទៅចឹងតាំងពីនោះមកព្រះពុទ្ធសាសនាហ្នឹងមិនដែលឲ្យមេដាបិតាហ្នឹងលំបាកទេនៅតែក្នុងសបុកចោះបាច់ហើយនាំហត់ទេចាំខ្ញុំទៅពំយកមក
ហ្នឹងអញ្ចឹងទៅក៏នាំគ្នាទៅបរិភោគហើយចុះមកព្រឹបហ្នឹងទៅអ្នកចាំស្រូវដេញមានឈ្នះឯណាដេញឲ្យកើតវាទៅចុះឲ្យលិចតែដេញឲ្យលិចវាចុះឲ្យកើតអញ្ចឹងទៅអស់ស្រូវអញ្ចឹងទៅចឹងទៅវាចម្លែកឃើញសេកមួយហ្នឹងធំជាងគេស៊ីឆ្អែតហើយពំទៀតចឹងទៅគាត់គិតមិនបាច់ទេស្អែកឡើងមកទៀតដេញមិនឈ្នះទៀតចឹងអ្នកយាមស្រែថាមិនបានទេបើនៅតែយ៉ាងហ្នឹងទៀតសិទ្ធិច្បាស់ជាត្រូវពិន័យខ្ញុំកាត់ប្រាក់ខែហើយកាត់ថ្លៃឈ្នួលហើយចឹងទៅអត់ទៅប្រាប់ហើយក៏នាំមានអីវាយបានខ្លះហ្នឹងដាក់ទៅដើម្បីជូនព្រាមដល់ហ្នឹងក៏បានរៀបរាប់នេះដាជាមួយនឹងព្រាមហ្នឹងទៅថាបបិតកោសយៈហើយស្រូវសលែងនៅក្នុងស្រែហ្នឹងល្អបរិបូរណាស់ប៉ុន្តែពួកសេកហ្នឹងវាតែងតែមកស៊ីមកស៊ីបបិតប្រុងខ្ញុំសូមជម្រាបលោកខ្ញុំមិនអាចថាមិនអាចខាត់សេកទាំងអស់នោះបានទេហើយបណ្ដាសេកទាំងនោះមានសេកមួយនឹងល្អជាងគេចម្លែកជាងសេកទាំងពួងហើយវាចម្លែកត្រង់ដែលថាស៊ីនៅស្រីសលូវស៊ីនៅស្រូវសលីតាមសេចក្តីប្រាថ្នាហើយនឹងពំនៅស្រូវនឹងដោយចម្ពុះទៅទៀតចម្លែកអញ្ចឹងអញ្ចឹងទៅសាលិន្ទយៈព្រាមនឹងលើថាសេកនឹងវាស្អាតមានពណ៌នឹងស្អាតទៅទៀតហើយវាធំចាប៉ិនកង់ប៉ិនដុំរទេសដុំរទេសនឹងវាធំធំប៉ិនណេះឲ្យហើយធំជាងនឹងអីទៀតអញ្ចឹងទៅមានចិត្តស្រឡាញ់សេកនឹងព្រាមនឹងមានចិត្តស្រឡាញ់សួរអ្នកចាំស្រូវនឹងអ្នកឯងចាប់បានអត់អាចដាក់អន្ទាក់បានអត់ថាបានតាព្រាមនឹងក៏អដែរនៅឃើញថាសិទ្ធិមិនរររឿងព្រាមនឹងក៏បានថាជនទាំងឡាយចូលដាក់អន្ទាក់ធ្វើដោយកន្ទុយសត្វបាក់សៃនោះនឹងជាប់ចូលអ្នកចាប់វាទាំងរស់មកណាយកមកកាន់សំណាក់ខ្ញុំមកកុំឲ្យងាប់ឲ្យសោះចាប់ឲ្យបានមកយើងចង់ឃើញមុខសេកនឹងយើងចង់ជួបចឹងទៅទៅវិញគាត់នឹងអឃើញតែសិទ្ធិមិនរររឿងឲ្យចាប់មកអញ្ចឹងសង្កេតមើលទៅតើសេកធំនឹងវាចុះតាណាពពុយសัตว์បើថាចុះបរិភោគស្រូវតាណាហើយគឺនៅតាណាស្អាតឡើងមកតាណាទៀតគឺអធិស្ឋានរបស់សេកនឹងរបស់ពពុយសัตว์នឹងគឺជាសัตว์គឺជាមនុស្សដែលមិនលេះឡោះមិនចឹងណាយើងវិញអត់ទេបើថាមហូបនៅនឹងមិនឆ្ងាញ់ប្រវល់អាហ្នឹងចេញមកថតជន់យើងចឹងឯងបើសិនបើថានៅនឹងគឺបរិភពនឹងឯងចឹងទៅអ្នកយាមស្រូវហ្នឹងក៏ដាក់អន្ទាក់យកអាកន្ទុយសេះហ៎ទុយសេះមកធ្វើអន្ទាក់អីទៅអាចឡើងចុះមកជាប់ជាប់តែអត់ហ៊ានស្រែកគេខ្លាចគេផ្អើលអតិកាណាគេផ្អើលបើឲ្យអត់បានស៊ីបានអីទេពួកប
រិវាររបស់យើងនឹងអត់ចំណៃហើយចាំចាំឲ្យគេស៊ីឆ្អែតសិនតើគេបរិភោគឆ្អែតហើយគេហៅទៅបានព្រះអង្គស្រែកគាត់ថាព្រះអង្គស្រែកប្រឹបប៉ុណ្ណឹងពួកសត្វសើចទាំងអស់រាប់ពាន់រាប់ម៉ឺនក្បាលនឹងហៅតែគ្មានសោអត់មានមកជួយពលសត្វទេតែភ័យក្របសង្កាត់ហើយម្នាក់ម្នាក់មានគិតម៉េចគិតរឿងដែររត់ហើយតែបាត់តែចឹងទៅពុទ្ធសាសនានឹងក៏បានពោលម្នាក់ឯងបាក់សីទាំងនោះស៊ីផងគេផឹកផងឲ្យគេហៅទៅអស់ហើយអាត្មាអញនៅតែម្នាក់ឯងជាប់ម្ទះអាត្មាអញធ្វើកម្មអីណោវិជាតិមុនមកណាចឹងចេះគិតចឹងណាយើងមិនចឹងតែជួបរឿងអត់គិតបន្ទោសខ្លួនឯងទេបន្ទោសគេមិនក៏គេនឹងជេរខ្ញុំម៉េះតែប៉ិតមកវិញយើងនឹងមានកម្មដែរពលសត្វពូលអញ្ចឹងតើអាត្មាអញនឹងបានធ្វើអំពើកម្មអាក្រក់ដូចម្ដេចពីជាតិមុនបានជាមកជាប់អន្តៈអញ្ចឹងអស់គេមិនក៏មិនជាប់មិនជាប់តែខ្ញុំខ្ញុំយល់ដែរហ្នឹងគឺអ្វីអ្វីទាំងអស់វាមានហេតុទៅអញ្ចឹងចឹងទៅក៏រៀននឹងគេលើអញ្ចឹងគេចាប់ទៅចាប់ចងគៀវក្នុងជាប់យកទៅឲ្យព្រៀនព្រៀមនឹងគាត់យកមកដាក់លើផ្លូវដាក់លើផ្លូវហើយបងអែលចឹងទៅសួរសួរថាមនាលសេកពោះរបស់សេកដតីដូចជាតូចទេសួរយ៉ាងណាសេកគេផ្សេងផ្សេងដូចជាពោះតូចល្មមទេហើយយកចំណែកចំណែកពោះសេករបស់អ្នកនោះក៏ធំមួយធំម៉េចសួរចឹងណាធំយ៉ាងម៉េចថាអ្នកឯងស៊ីស្រូវសលៃរបស់យើងតាមប្រាថ្នាហើយថែមទាំងពំយកទៅទៀតនេះក៏ធំមួយធំម៉េចពោះហ្នឹងស៊ីវាឆ្អែតអីយ៉ាងម៉េចណែមនីសេកអ្នកហ្នឹងមានចង្រុកក្នុងព្រៃរកាហ្នឹងអាសួរហ្នឹងសេកហ្នឹងមានចង្រុកឬក៏អ្នកឯងហ្នឹងចង់ចងពៀនឹងយើងយីមកស៊ីឲ្យពំទៅទៀតហ្នឹងចង់ចងពៀនឹងយើងវាយ៉ាងម៉េចណែមនីសម្លាញ់យើងសួរអ្នកហើយអ្នកឯងប្រាប់ខ្ញុំមកអ្នកឯងយកស្រូវទៅណារាល់ថ្ងៃហ្នឹងយូរអញ្ចឹងណាមិនដឹងរឿងយើងបានសេកហ្នឹងថាលោកព្រាមឲ្យខ្ញុំមិនទៅចង់ចងពីអីជាមួយនឹងលោកព្រាមឯងទេហើយជំងឺរបស់ខ្ញុំហ្នឹងក៏មានដែរខ្ញុំដោះបំណុលផងឲ្យគេបុលផងខ្ញុំគ្រប់លើណាដោះបំណុលផងឲ្យគេបុលផងខ្ញុំហើទៅដល់ចុងរកាហ្នឹងគឺកប់កំណប់ទុកក្នុងព្រៃរកានោះកប់កំណប់ទុកទៀតណាបបិទកោសយៈអ្នកចូលជ្រាបយានីចុះបុលឲ្យគេបុលផងសងគេផងហើយទៅកប់ទុកទៀតចេះនោះចេះចឹងទៅអានព្រៀមនឹងគាត់ថាទេឲ្យបុលរបស់អ្នកអាម៉េចទៅឯងចងការពីកាលហើយទៅដោះអំណុលគេអាម៉េចខ្ញុំវាមិនយល់ហើយជាពាក់គេរឿងអីអ្នកឯងចូលប្រាប់មកឲ្យកប់កំណប់អាម៉េចទៅកប់យ៉ាងម៉េចកើតអ្នកឯងប្រាប់មកខ្ញុំនឹងដោះលែងអ្នកឯងសួរអញ្ចឹងប្រាប់អញ្ចឹង
បានសេចនឹងគេរៀបរាប់ថាបបពិតកោសយៈខ្ញុំមានកូនតូចតូចអត់ទាន់ដោះស្លាប់ទេហើយពួកកូនទាំងឡាយនោះដែលខ្ញុំចិញ្ចឹមហើយគេនឹងចិញ្ចឹមខ្ញុំវិញគេចិញ្ចឹមខ្ញុំវិញហេតុនោះហើយខ្ញុំត្រូវតែឲ្យបលដល់កូនកូនតូចតូចនឹងឯងឲ្យគេខ្ចីតាពេលដល់ពេលចាស់គេសងយើងវិញហើយញាតិញោមក៏ចឹងដែររាល់ថ្ងៃកូនសងយើងតាហេអញខំឲ្យឯងខ្ចីហ៎ឲ្យសងមកទាំងការទាំងដើមត្រាំតែអញងាប់សងឲ្យអស់មកប្រយ័ត្នបានសងជាពាក់ទៀតហើយបានពោលទៀតថាម្យ៉ាងទៀតខ្ញុំមានមេត្តាបេតាចាស់ចាស់អស់ហើយមានវ័យកន្លងទៅហើយខ្ញុំពំនៅស្រូវសលៃដោយចម្ពោះយកទៅជូនមេត្តាបេតាទាំងនោះខ្ញុំត្រូវដោះបំណុលដែលគាត់បានធ្វើហើយមុននោះឯងគាត់ចិញ្ចឹមយើងអញ្ចឹងខ្ញុំត្រូវទៅចិញ្ចឹមគាត់វិញនេះគឺជាការដោះបំណុលហើយនៅក្នុងព្រៃរកានោះមានបាក់សៃទាំងឡាយដតីគិតដែលជ្រុះស្លាប់អស់ហើយថមថយកម្លាំងខ្ញុំត្រូវការដៃបន់ណាសេងគេថាខ្ញុំត្រូវការដៃបន់ក៏ឲ្យដល់បាក់សៃទាំងនោះមានសេចាស់ចាស់អត់ទៅណារួចនោះអញ្ចឹងខ្ញុំត្រូវការដៃបន់ហើយបណ្ឌិតទាំងឡាយពោលថាបញ្ញកម្មគឺជាកំណប់បណ្ឌិតទាំងឡាយថាអញ្ចឹងយត់ញោមចឹងមិនចឹងណាបញ្ញកម្មណាបនអំពើជាបនហ្នឹងគឺជាកំណប់កប់ទុកសម្រាប់យើងតើគេថាអេយាយយាយហ្នឹងយកលុយទៅកប់ឯណាមឃើញកប់កប់មែនតើបញ្ញកម្មនេះព្រះអង្គសំដែងនេះណាបញ្ញកម្មហ្នឹងគឺជាកំណប់សំដែងមកអញ្ចឹងបញ្ញត្តិកោធម្មិកតាំងតនឹងអាហុបណ្ឌិតាបណ្ឌិតទាំងឡាយពោលថាបញ្ញកម្មនឹងគឺជាកំណប់អញ្ចឹងការឲ្យបលរបស់ខ្ញុំយ៉ាងនេះការដោះបំណុលរបស់ខ្ញុំយ៉ាងនេះខ្ញុំប្រាប់នៅការកប់កំណប់យ៉ាងនេះឯងបើពិតកោសយៈលោកចូលជ្រាបយ៉ាងនេះចោះចេះនោះចេះណាសេចនឹងយ៉ាងទៅបានព្រាមនឹងនឹកអស្ចារ្យមកទៅបាក់សៃមានកំណើតពីរដងបាក់សៃមានកំណើតបានដងទៀតយើងពីរដងណាណាហ្នឹងហើយបាក់សៃមានកំណើតពីរដងនេះប្រសើរណាស់តែតើណោះចូលប្រសើរម៉េះជាងសត្វដែលប្រកបដោយធម៌ដ៏ក្រៃលែងជាសត្វដែលប្រកបដោយធម៌ដ៏ក្រៃលែងណាស់មនុស្សខ្លះមិនបានមានធម៌ដូចនឹងផងនិយាយចឹងតាព្រាមនឹងគាត់ថាមនុស្សខ្លះមិនបានមានធម៌ដូចអ្នកទេអញ្ចឹងអ្នកចូលបរិភពនៅស្រៅសលៃជាមួយនឹងពួកញាតិទាំងអស់តាមប្រាថ្នាចុះខ្ញុំឲ្យទាំងអស់1000ករីស័កនឹងមនីសេកខ្ញុំសូមឲ្យយើងឃើញអ្នកទៀតត្បិតថាការជួបប្រទះនឹងអ្នកជាទីស្រឡាញ់របស់យើងបាក់ចិត្តណាឥឡូវមកទៀតចុះយកមិនខ្វាត់ទេ1000ករីស័កធ្វើមិនធ្វើទៅចាំទៅពុទ្ធសាថាទេឲ្យដល់តែ1000អស់ទៅហើយចាំទៅព្រះអង្គព្រៀមយកទាំងអស់ទៅខ្ញុំទុកតែ8ករីស័កទេ
មករៃសមានហ្នឹង70ម៉ែត្រ8ករៃសមានជាងកន្លះគីឡូដែរតាញាតិញោមណា8ករៃសហ្នឹងធំធំដែរប៉ណ្ណឹងមកមកបានថាបោកពិតកោសយៈខ្ញុំបានបរិភោគផងផឹកផងក្នុងលំនៅរបស់អ្នករួចហើយខ្ញុំមិនអាចនៅក្នុងសំណាក់នៃអ្នកអស់រាត្រីមួយបានទេចឹងបានផ្ដាំលោកព្រាមនឹងថាអ្នកចូលឲ្យទៀនណាប្រាប់ចឹងទៀតណាអ្នកចូលឲ្យទៀនចំពោះសមណៈព្រាមដែលមានប្រាជ្ញាជាពហុសោតជាបណ្ឌិតហើយកំភ្លេចចិញ្ចឹមមេតាបិតាដែលចាស់ក្រមគ្រាផងផ្ដាំមកអញ្ចឹងឯងផ្ដាំយើងទាំងអស់គ្នាហ្នឹងផ្ដាំនឹងនឹងអ្នកណាដែលសំដែងណាតពោធិសត្វហើយអ្នកណាដែលសំដែងបន្តទៀតព្រះសម្មាសម្ពុទ្ធហើយអង្គថាធ្វើល្អបូជាទៀនចំពោះសមណៈព្រាមស្អីទៅសមណៈព្រាមបព្វជិតអ្នកបួសហ្នឹងណាហើយចូលជាអ្នកចិញ្ចឹមនៅមេតាបិតាដែលចាស់ក្រមគ្រាផងចឹងទៅក៏ហើរទៅវិញទៅបានព្រាមនឹងក៏បានសរសើរថាលក្ខ័យលក្ខ័យនឹងបែរថាសេរីផងបនផងប្រាជ្ញាផងលក្ខ័យបានកើតឡើងហើយដល់យើងក្នុងថ្ងៃនេះបាយចិត្តត្បិតថាយើងបានជួបនឹងស្ដេចសេកដ៏ប្រសើរជាងពួកបាក់សៃទាំងឡាយយើងនឹងធ្វើបន់ឲ្យច្រើនព្រះថៃនឹងបដញ្ញាអញ្ចឹងយើងនឹងធ្វើបន់ឲ្យច្រើនព្រោះបានស្ដាប់នៅសុភាសិតរបស់សេកចឹងបានស្ដាប់សុភាសិតរបស់សេកនឹងទៅធ្វើឲ្យព្រះថៃនឹងចង់ធ្វើបន់បានបដញ្ញាតាំងពីពេលនោះទៅហើយព្រាមនឹងក៏បំពេញបុណ្យកុសលរហូតទៅព្រះអង្គត្រឡប់ទៅវិញពពួកញាតិនឹងចាំទន្ទឹងមើលផ្លូវផ្លាស់យំបាក់ព្រះអង្គអញ្ចឹងពពួកសត្វនឹងពំស្រូវទៅឲ្យពុកម្ដាយពុកម្ដាយនោះអឡើងទឹកភ្នែកសេះយំទឹកភ្នែកមកឃើញកូនត្រឡប់មកវិញណាអរណាស់រំភើបណាស់អញ្ចឹងទៅពួកបរិវារទាំងអស់លោកម្ចាស់ធ្វើមិនបានត្រឡប់មកវិញធ្វើមិនបានរួចខ្លួនអញ្ចឹងបានរៀបរាប់សពគ្រប់ទៅហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងសាលន្តយៈព្រាមជាកោសយៈគោតនោះមានចិត្តរីករាយមានចិត្តខ្ពស់ឯកមានចិត្តជ្រះថ្លាបានចាត់ចែងនៅបាយនឹងទឹកហើយញ៉ាំងសមណៈនិងព្រាមទាំងឡាយឲ្យឆ្អែតស្កប់ស្កល់ដោយបាយនឹងទឹកតាំងពីនោះមកធ្វើបន់រហូតនឹកអស្ចារ្យប្រហែលសេជាសត្វតិរិឆាសោះចេះធ្វើបន់ដឹងគុណម៉ែឪចောင်းមនុស្សយើងឲ្យទូលាំងចេះគិតរឿងអីក៏អន់ជាងសេកនោះអញ្ចឹងទៅព្រះអង្គសំដែងពជាដកនឹងចប់ទៅព្រះអង្គប្រកាសនៅសច្ចធម៌ពីខោដែលចិញ្ចឹមមេត្តាបេតានឹងបានសម្ដេចសោតាបតិផលណាជាសោតាបណ្ឌបុគ្គលហើយព្រះអង្គទ្រង់ប្រជុំជាតកទៅថាសេកក្នុងសេកជាបរិវារក្នុងកាលនោះបានមកជាពុទ្ធបរិស័ទនឹងណាញាតិញោមដឹងកាលនោះដឹងសេកដឹងអីដែរដឹងព្រះអង្គបានថាបានមកជាពុទ្ធបរិស័ទហើយ
មាតាបិតាក្នុងកាលនោះបានមកជាពុទ្ធមាតាពុទ្ធបិតានឹងហើយព្រាហ្មណ៍អ្នកចាំស្រូវនឹងបានមកជាឆន្ទមាតហើយដល់ទៅព្រាហ្មណ៍ម្ចាស់ស្រែនោះបានមកជាព្រះអនន្តហើយដល់ទៅសេកបណ្ឌិតក្នុងកាលនោះបានមកជាតថាគតនេះឯងសូមអនុមោទនាចប់មួយរឿងណាចប់សាលិកេជាដកនៅមួយរឿងទៀតណារឿងនឹងចប់ចប់តាមហ្នឹងណារឿងតទៅមិនខ្វះរឿងទេមើលតែមិនតិចទេញាតិញោមខែណាចប់ទេយើងហ្នឹងតែមើលថ្ងៃក្រោយថ្មចង់បងរៀនធរខ្លះពីរឿងកម្មរឿងអីឲ្យបានយល់ហើយតែយើងរៀនពីជាដកហ្នឹងទៅដាប់ទៅយល់ពីកម្មផលអីផ្សេងផ្សេងណាធ្វើអីបានអីមកតំណងញាតិញោមណានៅក្នុងសម័យកាលនោះព្រះអង្គនិមន្តយាងពីរាជគ្រឹះទៅកាន់កបិលពស្ត្រទៅកបិលពស្ត្រទៅទៅប្រោសពុទ្ធបិតាព្រះអង្គគង់នៅក្នុងនិគ្រោធារាមអង្គទៅព្រះអង្គដែងបាតិហាចាញ់ពពួកញាតិនឹងសពគ្រប់ព្រះអង្គសំដែងវេសន្តរជាតិដកហើយក្រោយមកព្រះអង្គសំដែងធម្មបាលជាតិដកដែងសពគ្រប់ប្រោសពុទ្ធមេតពុទ្ធបិតានឹងមានអីពីរព្រះនាងពំពាទៅបានជួបទេព្រះអង្គថាថ្ងៃហ្នឹងតថាគតទៅជួបពំពាហើយមនុស្សយើងញាតិញោមនឹកកាន់តែខ្លាំងបើគេមិនមកជួបមិនខ្ចីជួបអាណាចិត្តហ្នឹងវាអាក្រក់អក្រៃណាបើនឹកខ្លាំងឡើងខ្លាំងឡើងហើយបើគេមកដល់ផ្ទះហើយបើមិនចូលមកបន្ទប់មិនខ្ចីទៅជួបដល់ម្លឹងណាចិត្តនឹកហ្នឹងអញ្ចឹងហើយព្រះអង្គមានបរិវារប្រមាណជា40,000នាក់ពុទ្ធព្រះសមាសំពុទ្ធដែលកាលតែមិនទាន់ទៅបួសណាមានពួកស្រីស្រីរបាំដែលរាំច្រៀងហ្នឹង40,000នាក់ដល់ច្រើនចេះណាហើយនៅក្នុងនោះមានខត្តយៈស្ត្រីដែលជាកូនរបស់ស្ដេចពុទ្ធពងរាជវងស្ដាច់ហ្នឹងប្រមាណជា1090នាក់ទៀតដែលបំរើពលៀងបំពីនោះខំតែឮថាព្រះអង្គមកអញ្ចឹងទៅប្រាប់ដល់ពលៀងបំពីថាព្រះអង្គយាងមកហើយអញ្ចឹងពលៀងបំពីថាឥឡូវស្លៀកសំពត់ស្បង់ចីវរទាំងអស់ណាទៀតទាំងអស់30,000-40,000នាក់ហ្នឹងស្លៀកក្រហមពេញទៅវាំងហ្នឹងឯងអញ្ចឹងទៅព្រះអង្គក៏យាងទៅកាន់ប្រាសាទអញ្ចឹងនាងឯនោះក៏ស្ទុះចេញមកអោបញោមហើយអាណិតណាឃើញទៅយំហ្មងយំញីញុកអូបាទណាណាច់តនិកណាមិនដឹងថាទៅចាប់អោបព្រះអង្គអាម៉េចព្រះអង្គជាអ្នកបួហើយជាព្រះទៅទៀតហើយទៅអោបមិនអោបបាតជើងមិនហើយមុខទៅញីញក់នឹងខ្នងជើងខ្នងបបាតព្រះអង្គនិយាយអត់ចាញ់អួលហ្មងដឹងតែវិយម
យំទៅព្រះអង្គខត់ឲ្យខត់នាងនឹងទេធ្វើមិនធ្វើតាហើយបានស្វាងតិចទៅបានប្របាសុទ្ធោទនៈឯណែទៅអួតកូនខ្ញុំព្រះអង្គអស្ចារ្យណាព្រះអង្គអួតព្រះអង្គណាតាំងតែពីព្រះអង្គទៅបួសថ្ងៃណាព្រះនាងឮដំណឹងថាព្រះអង្គត្រោះត្រង់សម្ពុតការសាបពោះព្រះនាងឈប់ត្រោះត្រង់គ្រឿងអលង្ការស្លៀកស្បង់ចីវររហូតហើយឮថាព្រះអង្គនឹងអត់ផ្ទំលើក្រែទេនាងនឹងទៅផ្ទំលើដីរហូតតាំងតែពីព្រះអង្គទៅបួសមកទល់នេះពេលនេះហើយសពគ្រប់ប្រការទាំងអស់ហើយពិសេសនោះមានគេមកតដឹងទៀតគេមកតដឹងណាណៃអូគេសិតតែកូនស្ដាច់មកតដឹងអត់ខ្ចីមើលទេអត់ល្អណាស់កូនស្រីខ្ញុំកញ្ញុំព្រះអង្គនឹងល្អណាស់ព្រះអង្គអួតប្រាប់ព្រះអញ្ចឹងអានព្រះអង្គត្រាស់ថាមហាបពិតព្រះនាង7ដែលស្មោះត្រង់នឹងតថាគតក្នុងជាតិចុងក្រោយនេះមិនជាអស្ចារ្យទេមិនមែនត្រឹមតែជាតិនេះទេសំបីតែពីមុននោះក៏សុខចិត្តតាមតថាគតដែរអត់នេះនរណាមកសុំស្រឡាញ់យ៉ាងម៉េចក៏មិនព្រមដែរណាចឹងទៅព្រះអង្គក៏សំដែងនៅក្នុងបជាដក1ឈ្មោះចន្ទកិនរៈជាដកក្នុងកាលនោះព្រះរាជាព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្រុងពារាណសីនៅក្នុងដែនកាសីនឹងក្នុងកាលនោះព្រះពោធិសត្វនៃយើងបានកើតនៅកំណើតសត្វកណោកណោអាចឈ្មោះចន្ទកិនរៈចន្ទកិនរៈហើយមានប្រពន្ធមានប្រពន្ធនឹងឈ្មោះនាងចន្ទទាឈ្មោះគេបរុសណាបរុសចន្ទទាចន្ទតៈចន្ទកិនរៈចន្ទទាកិនរៃស្អាតស្អាតចៅស្អាតសាច់ឈាមគេក៏ប៉ិតមែននៅប្រៃក៏ប៉ុន្តែស្អាតតែនៅនឹងភ្នំមួយនឹងសតតែពួកកណោនឹងពួកសាផ្សេងផ្សេងនៅក្នុងដែនដីនៃប្រៃហែមកពៀនឆ្លាញ់គ្នាណាស់ឆ្លាញ់សេចក្តីស្នេហាហ្នឹងអាធំធេងយ៉ាងម៉េចយ៉ាងម៉េចនោះសម្បើមអាត្មាមើលទៅអ្នកឃើញអឺក៏ទៅអញ្ចឹងណាគេស្រឡាញ់ណាណាតែពេលមួយហ្នឹងអាខែរដូវប្រាំងហ្នឹងគេចុះមកលេងដែនដីរបស់មនុស្សហើយពរាជជាប្របាទព្រំមកតតហ្នឹងដឹងជាចៃដន្យអីអត់ចង់នៅក្នុងវាំងទេកាន់ធ្នូកាន់ស្នាដាវលំពេកគ្រឿងបោះព្រះអង្គនឹងចូលទៅក្នុងព្រៃដែលបាញ់សត្វបាញ់ទៅងាប់ទៅដុតសោយយ៉ាងទៅហើយធ្វើដំណើរទៅឆ្ងាយទៅទៅដល់អូនឹងឯងអូទឹកនឹងអូមានទឹកហូរយ៉ាងទៅហើយពួកសត្វអីផ្សេងខែ
្លៀងគេទៅនៅលើភ្នំទាំងអអត់មានណាចុះមកទេដល់ខែប្រាំងរាំងអញ្ចឹងទៅគេចុះមកលេងអាខែផ្ការីណាខែផ្ការីគេចុះមកចាំទៅចាន់កណ្ណរៈនិងចាន់ទាកណ្ណរៃហ្នឹងគេចុះមកលេងអ្នកឡាយហ្នឹងមកមើលទៅចង់ចំណែនដែរអូគេបលែងគ្នាបលែងព្រះពោធិសត្វហ្នឹងដេញប៉ិនណាដេញប៉ិនដឹងបានប៉ិនពីណាមកទេជាសត្វសោះហ្នឹងណាហើយដេញប៉ិនហើយច្រៀងណាច្រៀងទៅគេបៀបដូចឥណ្ឌាគេចឹងច្រៀងទឹមជ្រក់គេណាទៅហើយគេរអងមកជានឹកឃើញសบายតែតែមើលទៅហើយនាងកណ្ណរៃនាងកណ្ណរៃនោះទៅទៅបេះអាផ្ការីករីហ្នឹងទៅបេះអាលំអងហ្នឹងយកមកលាបខ្លួនចឹងទៅលំអងលឿងលឿងអីសសហ្នឹងយកមកលាបឲ្យក្អូបហើយគេលក់គេចោះទៅក្នុងទឹកហើយគេយកអាសារាយហ្នឹងមកស្លៀកណាស្លៀកសារាយហើយគេបេះផ្កាអេះបេះអីហ្នឹងទៅរួយពេញទឹកពេញអីហ្នឹងសុបាយលេងមកមើលទៅអីក៏ទៅស្នេហារបស់គេនេះអស់ទាស់ណាមើលទៅណាណែហើយមិនត្រាំតែប៉ុណ្្នឹងនេះយកផ្កាហ្នឹងយកមកពាក់យកមកអីយ៉ាងទៅដល់តែពពោធិសត្វនេះដេញប៉ិនបដាច្រៀងបដាអញ្ចឹងនាងឯណោះច្រៀងដែរច្រៀងហើយរាំតែមុនហ្នឹងគេទៅកាច់អាផ្កាកាច់អីច្រើនណាស់នៅបន់ហ្នឹងហេតុដើមមកដល់កន្លែងផ្លូវកែងមួយតាមដែលកំពីថាមកណាផ្លូវហ្នឹងកែងមួយហ្នឹងទៅតែបរិជាមកពួនអាកន្លែងព្រៃកែងហ្នឹងណាដល់អញ្ចឹងហើយនោះអត់ដឹងខ្លួនទេចុះមកកន្លែងវាលហ្នឹងតិចទៅកាច់ផ្កាកាច់ផ្កាមកក្រាលពេញទៅហ្នឹងណាក្រាលហើយពពុទ្ធិសាស្ត្រហ្នឹងទៅអង្គុយអាកដាលផ្កាហ្នឹងមិនដឹងផ្កាអីខ្លះទេកាលហ្នឹងមិនដឹងដែរក៏ដឹងតែផ្កាតែផ្កាច្រើនចម្រោះពណ៌ចឹងទៅក្រាលពេញសត្វតែផ្កាហើយអង្គុយលើហ្នឹងដេញប៉ិនច្រៀងហើយដល់ទៅនាងកណ្ណរៃឯណោះអត់អង្គុយឯឈរឈរហើយរាំលើកដៃដូចគេរាំលាចឹងដៃកង្កលើណោះចឹងរាំកាច់ជាកេះកលឹងជុំវិញកពុយសាទហ្នឹងអឺស្មើមើលទៅចង់ចំណែនតែមើលតែណោះអត់ទោះបាក់គេតែណែនៅឃើញសុបាយចឹងណាតែដល់ហ្នឹងអ្នកមានស្នេហាស្ដាប់ចឹងទៅដឹងថាម៉េចទេណាណាណារឿងដល់ដល់ច្រៀងទៅសុបាយចិត្តយើងគិតមើលតែអារម្មណ៍ពេលហ្នឹងនឹកស្រឡាញ់គ្នាប៉ុណាយើងគិតសម័យតិចមើលដែរឆ្លៀកច្រៀងឆ្លងឆ្លើយគ្នារំផងឆ្វែលចុះឆ្វែលឡើងកាច់រៀងកាច់រើហ្នឹងទៅណាទេពេលហ្នឹងមានអវ័យធំធេងជាងនេះទៀតទេស្រាប់តែពេលនោះដល់រឿងណាអាសบายហ្នឹងវាមិនមែនសบายរហូតណាអវ័យអវ័យទាំងអស់ទៀងអត់អត់ទេគ្មានទៀងអីសោះពងតសบายកំពងតស្រឡាញ់កំពងតត្រេកអកំពងតពេញចិត្តតែការពេញចិត្តនោះទៀងអត់អត់តតែសោះចឹងទៅមានអីស្រាប់តែព្រះរាជា
តបាទព្រមមកតាត់ហ្នឹងឃើញនាងគេណោហ្នឹងស្រឡាញ់បដ ாய் ស្រឡាញ់នឹកឃើញថាយើងនឹងបាញ់គេណោឈ្មោលហ្នឹងឲ្យងាប់បដ ாய் ទៅយកគេណោញីទៅធ្វើប្រពន្ធវាស្អាតជាងមនុស្សយើងធម្មតាទៅទៀតសាច់គេសញឹកញាប់តែឃើញគេណោដែរដោះស្លាប់ដោះស្លាប់ឬស្លាប់មន់ស្លាប់សត្វអីចឹងណាក៏ប៉ុន្តែសាច់គេនឹងសដូចសស្អាតសាច់រលោងមកណាក៏ប៉ុន្តែមានស្លាប់តោះអញ្ចឹងដល់អញ្ចឹងទៅពួយព្រួយទៅញាតិយកមកចេញពីព្រៃមកដាក់ពឹបអញ្ចឹងទៅពឹបណាដួលបាត់ឯនោះកំពុងទៅរំមានដឹងទេដួលពឹបអញ្ចឹងទៅបាត់ឮសំឡេងបាត់ឮសំឡេងក្លែងខ្វាច់មកឃើញឈាមបាត់ហើយឃើញឈាមអញ្ចឹងទៅញ័រខ្លួនទៅត្រើសบายទៀតអត់អត់អានោះដូចអ្នកទៅលេងកំពង់សោមអូសំបាយសំបាយដល់ដល់ទៅលំទឹកសំបាយទៀតអត់អត់យំម៉ែនៅកំពង់សោមក៏យំដែរអញ្ចឹងទៅព្រះពោធិសត្វក៏បានពូលតំអូនតំអែមកខ្លាំងជាងអាត្មាទៅទៀតកែពូលមនាលនាងចាំងទាជីវិតនេះប្រហែលជាចិត្តដាច់ខ្យល់ហើយព្រោះហេតុតែក្រពុលដោយឈាមអញនឹងលះបង់ជីវិតក្នុងថ្ងៃនេះឯងអញ្ចឹងណាយំមនាលនាងចាំងទាជីវិតរបស់អញនឹងរលត់ហើយជីវិតរបស់អញនេះជាទុក្ខជាទុក្ខនៅក្នុងហរតីនឹងក្តៅផ្សាក្តៅក្រហល់ក្រហាយខ្លាំងណាស់អញលំបាកក្រៃលែងណាស់ព្រោះហេតុតែនាងចន្ទាកំពុងសោអាទុកនឹងព្រួយនឹងវាល្មមទេអាល្មមអាធ្ងន់ធ្ងរមែនតើឃើញនាងចន្ទាយំនោះគេថាហេតុអីអូនយំណាហ្នឹងណាវាទុកក្រៃលែងណាអាឈឺខ្លួនឯងវាល្មមដល់តែឃើញប្រពន្ធយំនោះគេថាដែលសេចក្តីហរតីរបស់អាត្មាអញរបស់អញនឹងក្តៅណាស់លំបាកណាស់ព្រោះហេតុតែនាងចន្ទាយំហ្នឹងដល់ប៉ុណ្ណឹងណាស្រឡាញ់គ្នាដល់ប៉ុណ្ណឹងណាមិនមែនសេចក្តីសោកដតៃទេអញនឹងស្វិតស្រពោនដូចជាស្មៅដែលគេដាក់នៅលើផ្ទាំងថ្មក្តៅតែវាសពាប់សពូនប៉ុណ្ណាទៅអាមិញកំពុងតែរិចត្រូវទឹកម្សើមនេះសិតឯងបងជាដង្ហើមបោះអូនអូនជាដង្ហើមជាម្សើមបោះបងបាច់ទេថ្ងៃរះងាប់អស់អានោះយកគេធ្វើជាដង្ហើមទៅហើយតែគេឈប់ដកឲ្យងាប់ទេចាំទៅហ្នឹងរឿងហ្នឹងចឹងអត់ខុសរឿងយើងសពថ្ងៃទេសុទ្ធទៅបំបើមណាណៃហ្នឹងចឹងទៅអញនឹងស្ងួតរៀងស្ងួតដូចជាស្ទឹងដែលអត់មានទឹកអញ្ចឹងទឹកអត់ស្ទឹងវាស្គ្រាមក្រោះមិនល្អទេព្រោះអីព្រោះតែនាងចន្ទាកំពុងតែសោកអត់មានសោកដតីអីទេចុកចាប់នឹងវាល្មមទេហើយបានពោលទៀតថាទឹកភ្នែកទាំងឡាយរបស់អញនេះហូរទៅដូចជាភ្លៀងក្បែរជើងភ្នំហូរទៅអញ្ចឹងហូរស្រាក់មកហ្មងស្រឡាញ់ខ្លាំងទុកទុកខ្លាំងព្រោះហេតុតែនាងចន្ទាកំពុងសោកមិនមែនព្រោះសោកដតីឡើយនេះណាពោលអញ្ចឹងចាំទៅ
នាងចាន់ទៀនបាត់ឮសំឡេងប្តីច្រៀងមកប្តីយំរៀបរាប់ចំទុនជគុំស្រឹបញាប់ញ័រពេញខ្លួនតើតើប្របាក់បណ្ណាញាតិញោមអារម្មណ៍ហ្នឹងញាតិញោមគិតមើលអារម្មណ៍បែបហ្នឹងតើទុកបណ្ណាទៅចាំទៅមកយំអោបប្តីយំអោបប្តីវាពេលហ្នឹងស្រាប់តែព្រះរាជាហ្នឹងចេញមកដល់ព្រះរាជាហ្នឹងចេញមកឃើញថាអ្នកហ្នឹងហើយបាញ់ប្តីអញជេរបដាយំហើយនាងចាន់ទៀមិនមែនចេះតែច្រៀងទេចេះជេរទៀតរាជបុត្រណាបាញ់នៅប្តីរបស់អញធ្វើឲ្យអញកំព្រារាជបុត្រនោះអាក្រក់មែនទែនប្តីរបស់អញនោះដែលត្រូវសរមុតហើយដេកលើផែនដីទៀបគល់ឈើនៃរាជបុត្រសេចក្តីសោកក្នុងហឫទ័យណានៃអញដែលកំពុងតែសម្លឹងមើលនៅកណោសោមេដារបស់អ្នកឯងនឹងសោកសៅដូចជាអញដែរជាដល់ម៉ែរៀននោះចាំកណ្រីយេណានៃរាជនេះរាជបុត្រសេចក្តីសោកក្នុងហឫទ័យណារបស់អញដែលកំពុងសម្លឹងមើលនៅកណោសូមប្រពន្ធរបស់អ្នកឯងបាននៅសេចក្តីសោកដូចក្នុងហឫទ័យរបស់អញដែរជេរប្រពន្ធគេទៀតណាបើថាសេចក្តីទុក្ខរបស់នាងយ៉ាងម៉េចសូមឲ្យប្រពន្ធអ្នកឯងទុកដូចខ្ញុំអញ្ចឹងដាក់ប្រដាសាហ្មងខ្ញុំពូប្រដាសាយកបដហើយនេះរាជបុត្របកគលណាសម្រាប់កិណោដែលជាសัตว์មិនបទុះព្រោះការចង់បានអញសូមកុំឲ្យម្ដាយរបស់អ្នកឯងឃើញកូនផងកុំឲ្យឃើញប្តីផងអូជេរនោះហាកំពូលជេរដែរហ្នឹងដាប់មើលទៅនៃរាជបុត្រអ្នកណាសម្រាប់កិណោដែលជាសัตว์មិនបទុះព្រោះការចង់បានអញសូមកុំឲ្យប្រពន្ធរបស់អ្នកហ្នឹងបានឃើញកូនផងកុំឲ្យបានឃើញប្តីផងឲ្យវិនាសទៅអន្តរាយទៅជាជាដល់ហើយអញ្ចឹងទៅព្រះជាហ្នឹងក៏លួងលោមលួងលោមនៃនាងចាន់ទីហើយនាងមានភ្នែកដូចផ្កាតិតិមិរៈព្រឹកនឹងផ្កាស្អីទេតិមិរៈព្រឹកហ្នឹងនាងកុំយំអីណាកុំសោកសៅអីនាងទៅជាមួយយើងទៅយើងនឹងឲ្យនាងជាអគ្គមហេសីនាងនឹងជានារីល្អគេយើងនឹងឲ្យគេបូជានាងក្នុងរាជតកូលនាងកុំសោយសោកអីពូលួងលោមអញ្ចឹងនាងជេរថែមទៀតញាតិញោមណាចាំស្អែកទៅជេរជេរដល់អីហ្នឹងហើយយ៉ាងចាំស្អែកម៉ោង2ទៀតណាយើងតតែងសូមអនុមោទនីទុក្ខបតាចណតុក្ខាភយាបតាចណភយាសោកាបតាហោនតសាបេបេបាណេណោសាបទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យសេចក្តីទុកទៅតែដល់ហើយនៅភ័យសូមឲ្យជាសាបបាត់ភ័យទៅតែដល់ហើយសូមឲ្យជាសាបបាត់សេចក្តីសោទៅសូមអនុមោទនា